គឺការប្រកួតគឺខ្ញុំផ្ដោតលើការប្រកួតគឺ 100% សម្រាប់ខ្ញុំការប្រកួតគឺចង់តែឈ្នះការដែលលេងប្រយុទ្ធទាំង3ហ្នឹងគឺជាការល្អព្រោះពួកខ្ញុំលេងច្រើនឆ្នាំហើយលេងយកចិត្តគ្នាច្រើននៅពេលដែលផ្សាយប្រយុទ្ធឬក៏ការពារការពារទាំងអស់គ្នាប្រយុទ្ធយុទ្ធទាំងអស់គ្នាលេងប្រយុទ្ធទាំង3ហ្នឹងប្រហែលជាល្អសង្ឃឹមទៅនឹងអាចលេងមួយមិត្តភាពមួយឡើងនឹងហើយអាហ្គានីស្ថានគឺសង្ឃឹមឈ្នះច្រើនព្រោះពួកខ្ញុំលេងច្រើនឆ្នាំហើយដើម្បីយកចិត្តគ្នាអញ្ចឹងវាស្រួលងាយក្នុងការចល័តក្នុងការរត់ចោលណាចោលឲ្យស្រួលសម្រាប់ថាដាក់ក្មេងវាមិន error ថាគ្រាន់តែមិនសូវយកចិត្តនឹងការកលាករមកថ្មីអញ្ចឹងក៏ល្អប៉ុន្តែក៏ខ្វះបទពិសោធន៍គឺក៏ពិបាកដែរសំខាន់បាល់ទាត់បទពិសោធន៍ទូផ្សំបទពិសោធន៍ដែរអរគុណក្រឡំលោកសបាយ